ថ្ងៃនេះខ្ញុំនេះប្រមូលរបស់មកចែករំលែកនៅចំណេះដឹងតកតងទៅនឹងអត្តប្រយោជន៍នៃធម្មជាតិណាឥឡូវនេះតប្រយោជន៍នៃធម្មជាតិត្បូងជាច្រើនដែលគេដែលយើងហៅថាភៀលគេហៅភាសាឡាតាំងគេហៅថាមូស្ទីកាដែលខ្មែរយើងតែនិយមហៅថាជាប្រភេទគុជនាងពួនណាប្រភេទគុជនាងពួនជាច្រើនណាហើយដែលកកើតខ្លះទៅវាតាំងពីរាប់លានឆ្នាំមកហើយវាកើតជាពីសัตว์នីមួយនីមួយមកណាវាកើតពីសัตว์នីមួយនីមួយមកណាហើយខ្ញុំថ្ងៃនេះខ្ញុំចែករំលែកឲ្យបងប្អូនបានដឹងព្រោះចង់ចែករំលែកពេលយប់ដែរបងប្អូនបានមើលច្រើនប៉ុន្តែដោយសារយប់ពិបាកបង្ហាញណាពិបាកបង្ហាញមានប្រភេទនេះគេហៅថាច្បូកចងនេះគេហៅថាត្បូងចលឹងណាត្បូងចលឹងនេះគឺត្បូងចលឹងនៅតកែវពោទឹកតែគឺទឹកតែនេះវារឹងហើយអានេះគឺជាចលឹងមួយប្រភេទទៀតដែលដូចជាក្របគ្រោះអញ្ចឹងណានេះអានេះដូចជាក្របគ្រោះអញ្ចឹងណាហើយមើលសែឲ្យបានច្រើនណាថ្ងៃនេះឯងចែកម្លេះគ្នាព្រោះនេះជាចំណេះដឹងណាហើយនេះជាចលឹងនេះគឺប្រភេទដាច់ទឹកដាច់វាខុសពីចលឹងជាលក្ខណៈថ្មហូងណាមើលនេះអេឃើញណាណាសាច់វាមើលហើយយើងអាចមើលទៅឃើញហ៎គេណាយ៉ាមើលឃើញណាចាំបាត់នេះអានេះគេហៅថាចលិនណាចលិនហ្នឹងគេបងប្អូនមើលហើយណាជាចលិនណាទិញកៅយុទ្ធមួយមើលមកហើយនេះគឺចលិនហើយអាចំណែអាមួយនេះមិនមែនចលិនទេណាគេហៅថាគុជប្រភេទទឹកឃ្មុំហើយតិចណាស់ណាចលិនវាតិចមកឈុំណាងុំអានេះតិចខ្លាំងកណ្ដាលណាអានេះតិចមកតហឹងយល់ទេហើយចាំមើលឲ្យមើលទៀតណាបងប្អូនត្រូវស្គាល់ពីអត្តប្រយោជន៍ណាអត្តប្រយោជន៍នេះឧទាហរណ៍ដូចត្បូងមួយក្របនេះណាវាមានពលឺមហិមាពេលយប់ណាពេលយប់គឺពេលយប់នោះវាភ្លឺមែនតែនហ្មងណានេះពេលដែលយើងពេលយប់បានភ្លឺណាឃើញគឺវាមានសរសៃឈាមវាមានបដូលវាខាងក្នុងហើយតិចមែនតែនណាហើយបើយើងរើសដុំថ្មមកដុំយកទៅចលក់ទឹកហើយរើសអាយុអានេះមកដាក់ចិត្តគ្នាគឺវាតិចផ្សេងគ្នាហាមួយនេះក៏មិនធម្មតាដែរណាពេលយប់គឺភ្លឺតែម្ដងណាសាច់វានេះណានេះគេបងប្អូនមើលនេះគេព្រៀលណានេះណាពេលនោះសាច់វាគឺអាប្រភេទនេះហើយដែលខ្ញុំយកមកឆ្លាក់នេះមិនមែនគុជទឹកឃ្មុំទេណាមិនមែនថ្មគុជទឹកឃ្មុំទេណាគឺជាប្រភេទជាភៀលណាភៀលមកន័យថាវាកើតពីដួងកែវកើតពីគិសឬក៏កើតពីឌីសគេហៅថាគិសសัตว์ណាគេហៅអាគិសនឹងក្បាលសัตว์ឬក៏កើតចេញពីផូស៊ីលសัตว์ឬក៏ចេញពីអ្វីនឹងហើយគេហៅថានាងពួនហ្នឹងហើយដល់ពេលយើងឆ្លាក់ទៅចេញសាច់មកវាជាណាណាសាច់មកគឺរឹងចឹងតែម្ដងណាណាគឺចឹងឯងដូចអានេះគឺប្រភេទត្បូងគេហៅថាពួក Adventure ណាត្បូងនេះណាណាឃើញចឹងហ្នឹងបងអាហ្នឹងគឺពាក់ខាងផ្នែកមានអត្តប្រយោជន៍ខាងផ្នែកលៀបសំនាងពួកអ្នកចូលចិត្តលេងបែងចូលចិត្តផ្សងសំនាងធ្វើអ្វីមួយគេហៅថាលើកគិតទៅលើលៀបណាគេហៅថាមានលៀបមានជ័យនោះគឺគិតទៅលើត្បូងប្រភេទនេះណាហើយចំណែកឯត្បូងប្រភេទនេះគេហៅថា Albertអំបើនេះកើតចេញអំពីជោស្រវាឧបដឹករាប់លានឆ្នាំ
ចឹងហើយពួកនេះគឺកើតចេញមកគឺជួយទៅលើអ្នកដែលមានសារពាង្គកាយមិនរឹងមាំឈឺសន្លាក់ហើមដៃហើមជើងជំងឺឆ្អឹងវិភ័យអីពាក់អានៅជាតិនេះវាធ្វើឲ្យឆ្អឹងយើងរឹងមាំកម្លាំងយើងខ្លាំងណាហើយចំណែកឯពួកប្រភេទនេះគឺជួយឲ្យយើងមានកម្លាំងណាមានកម្លាំងគឺជាប្រភេទជាតិអាកាសម្យ៉ាងដែលកើតចេញពីសត្វដែលយើងតែងតែហៅថានាងពួននាងពួននៅក្នុងដីហ្នឹងណែពួកបរទេសគេហៅថានាងពួនហើយទីគឺខ្ញុំបង្ហាញទាំងនាងពួនដែលកើតចេញពីសត្វពស់បង្ហាញពីស្អីនេះក៏ជាប្រភេទនាងពួនដែរណាប៉ុន្តែវាមានដំបងមួយចំនួនធំដូចអានេះអីគេហៅថាកជានាងពួនដែរណាកជានាងពួនគឺទំនុតឫស្សីហើយយើងពុះខ្វោកមកខាងក្នុងគឺមានគ្រីស្តាល់នេះណាគឺមានគ្រីស្តាល់នេះណាបើនេះទៅសបកវាខាងក្រៅក្នុងគេគឺវាកើតចេញពីសត្វទាំងអស់ណាកើតចេញពីផូស៊ីលហើយពួកប្រភេទនេះគេហៅថាពួកអាកាត់មួយយ៉ាងទៀតនេះពួកនេះគឺជួយខាងផ្នែកកម្លាំងអ្នកដែលខ្សោយដែលកើតមកមានបេះដូងប្រហោងកូនដែលកើតមកសារពាង្គកាយមិនគ្រប់លក្ខណៈគេហៅថាទុនអលិអឡោះឬក៏ស្មារតីមិនគ្រប់ទឹកនិយាយទៅពួកគេហៅថាមិនធម្មជាតិមិនណោយផលណាគឺពួកប្រភេទនេះណាពួកប្រភេទនេះណាពួកប្រភេទនេះគឺយ៉ាងឯងណាបងប្អូនមើលនេះណានេះណាគឺប្រភេទអាមូនេះហើយខ្ញុំកំពុងតែពង្រៀនសិស្សណាទីទៀតគឺគាត់នឹងចាប់យកអាជីពនៅក្នុងការធ្វើទាំងនេះព្រោះហេតុអីនៅលើពិភពលោកប្រទេសរីកចម្រើនគេយករបស់ទាំងនេះយកមកពាក់ព្រោះខ្ញុំអាចប្រមាណមើលដឹងថាទៅអនាគតយើងនឹងចូលចិត្តរបស់អស់ទាំងនេះរកមិនបានទេណាព្រោះរបស់អស់ទាំងនេះមិនមែនដូចដបងពេជ្រពេជ្រក៏សម្បូរដែរយើងអាចទៅរកបានណាឬក៏មាសអីយើងដឹងណាប៉ុន្តែរបស់អស់នេះគឺភាគច្រើនតែមានផ្លែកតែមួយតែមួយគឺវាមានសារៈសំខាន់ជួយគ្នាណាជួយយើងឲ្យមានសុខភាពល្អជួយយើងឲ្យមានគេហៅថាមានធម៌ពលពិសេសពីធម្មជាតិដើម្បីឲ្យសារពាង្គកាយឲ្យសរីរាង្គនៅក្នុងខ្លួនយើងកាន់តែវាអស្ចារ្យដោយអាថ្មថ្មខ្មៅមួយនេះណាថ្មខ្មៅមួយនេះគឺវាមានជាតិឆក់ថ្មខ្មៅនេះវាមិនថ្លៃទេមានអ្នកខ្លះគេលក់ដល់មករា25រៀលហ៎ប៉ុន្តែខ្ញុំប្រាប់ទៅគេប៊ីសនីស្រុកគេគេលក់មករាដល់$25ណាណាហើយមានអាចារ្យខ្លះហ្នឹងក៏យកអាហ្នឹងគេថាថ្មលាក់ពីលើមេឃអាហ្នឹងធ្លាក់លើមេឃមែននៅពេលដែលចំណត់ដើមនៅពេលដែលជាង4000លានឆ្នាំមុននៅពេលដែលកំណើតផែនដីដំបូងហ្នឹងគឺវាបុកគ្នារវាងប្រច័ណ្ឌហើយនឹងផែនដីហ្នឹងណាទើបវាកើតជារបស់ជាថ្មផ្សេងផ្សេងជាពេជ្រជាអីនេះប៉ុន្តែខ្ញុំនិយាយបកវិញណាដូចជាប្រភេទមួយចំនួនធំណាមួយចំនួនធំគឺជានាងពួននេះដូចជានេះសារនាងពួននេះណាសារនាងពួនណាហើយមួយនេះណាគឺជានាងពួនដែរណានេះបងប្អូនមើលច្បាស់ណានេះគឺជាប្រភេទដែលកើតពីសត្វល្មូនណាព្រោះនេះទុកម្ដងខ្ញុំឲ្យបងប្អូនមើលនេះគេហៅថាប្រភេទដែលកើតចេញពីសត្វល្មូនសាច់សត្វល្មូនគឺវាយ៉ាងឯងណានេះនេះបងមើលបងប្អូនមើលច្បាស់ណាគឺវាមានបដូលវាហើយខាងក្នុងគឺមានគ្រីស្តាល់គ្រីស្តាល់នេះគឺជាកម្លាំងណាគឺជាធម្មពលនេះនៅពេលណាដែលយើងវាបែកទៅខាងក្នុងគឺមានជាតិដូចជាពេជ្រពេជ្រអញ្ចឹងណាវាមានហប់គ្រីស្តាល់ហ្នឹងណានេះហើយដែលវាធ្វើឲ្យវាមានធម្មពលណាដូចជាម្ដុំនេះអញ្ចឹងណាម្ដុំនេះខ្ញុំប្រាប់ណាម្ដុំនេះបើសិនជាកុំបែកកុំតែវាអាអ្នកជីកហ្នឹងវាឆ្ងល់វាណាវាពុះមើលបើកុំណាប៉ុន្តែវានៅតែមានប្រយោជន៍ប៉ុន្តែយើងអាចដាក់តាំងរបស់នេះគឺជានាងពួនម្យ៉ាងណាគឺជាប្រភេទសត្វល្មូនធំធំណាដូចជានេះបើតាមឯកសារខ្ញុំបើកឲ្យអូននោះមើលមិញវាថាកោខ្ញុំបានឲ្យឃើញហើយនេះគេហៅថា snake peel ណា
គឺជាប្រភេទ Cobra ពួកអា Cobra នេះបើសិនជាយើងយកវានេះដោយសារអត់តលៀងអ្ហែងខ្ញុំដាក់ឲ្យមើលណាខ្ញុំដាក់ឲ្យមើលនៅពេលណាទឹកក្តៅណាយើងយកវាទៅទម្លាក់ក្នុងទឹកក្តៅវាអាចទៅធួយទឹកឆាប់ត្រជាក់ហើយបើសិនជាយើងចង់ដឹងយើងទៅហើដុំថ្មមួយដុំណាហើដុំថ្មដុំគ្រួសមួយដុំហើយយើងយកវាជ្រលក់ទឹកហើយយើងលើកមកដាក់លើតុនេះហើយឲ្យអ្នកដែលដៃមិនតន់សើមកកាន់មើលតើមួយណាត្រជាក់ខ្លាំងគឺត្រជាក់ខ្លាំងក្របមកក្របនេះគឺមិនក្របនេះគឺត្រជាក់ខ្លាំងបាទមួយនេះត្រជាក់ខ្លាំងមកទៅហើហ្មងណាដូចកកអញ្ចឹងបេត្រូវទឹកវាស្រូបយកហ្មងណានេះហើយគេហៅថារបស់ដែលជួយទៅលើសុខភាពហើយអានេះខ្ញុំក៏បញ្យល់តិចតិចណាអានេះវាកើតដូចឆ្អឹងហ្នឹងណាវាកើតចេញពីដូចឆ្អឹងហ្នឹងហើយយើងទៅខ្វេះឈើទៅយកពួកឈើយកក្លំឈើតែវាកើតត្រឹម100ឆ្នាំ30ឆ្នាំ20ឆ្នាំអាខ្លះកើត30ថ្ងៃទៅខ្វេះមកថាបកែយល់ទេថាបកែជួយស្អីស្អីស្អីខ្ញុំប្រាប់ថានេះមិនបានកតិចអានេះទេណាមិនបានកតិចអានេះជ្រុះផងណែណាព្រោះអានេះវាគឺជាកើតពិសិដ្ឋណាកើតពិសិដ្ឋមកណាលោកគ្រូដៃនោមអាចលាយជាមួយប្រទាលញាត់ចូលក្នុងនោះហ៎មើលគេផ្កាណងគេមានវិធីស្លស្នែពីផ្កាណងណាហើយគេថាប្រពុតទៅព្រោះប្រពុតចូលចិត្តផ្កាណងគេថ្វាយផ្កាណងពីដើមគេថ្វាយព្រះគេយកផ្កាណងថ្វាយហ៎ចាំក៏ទៅប្រាប់ណាអត់សូវស្គាល់ទេលោកគ្រូនេះលោកគ្រូនិយាយពីចំណេះវិជ្ជាទេណាថ្ងៃនេះនិយាយពីចំណេះដឹងណាហើយតាកតងក្នុងប្រភេទផ្សេងផ្សេងឧទាហរណ៍ខាងក្នុងវិញណាខាងខាវវាសបកអញ្ចឹងណាគឺប្រភេទដែលនាងពួនគឺចេញមកសបកអញ្ចឹងណាណាគឺសបកអញ្ចឹងឯងហើយយើងបងប្អូននៅមើលនេះបើមើលចិត្តបណ្ដឹងណាគឺចេញមកគឺវាមានធម្មពលហើយទីទៀតខ្ញុំនឹងយកសម្ភារៈឧបករណ៍ដែលមកស្ទង់ពីចិត្តកបោនចាំមើលខ្ញុំទៅទិញអាជីពយើងចុចមើលយើងចុចទៅអាសវកនេះអត់ខ្លាំងទេប៉ុន្តែបើចុចត្រូវអាគ្រីស្តាល់វាខាងក្នុងនេះណាគឺវាខ្លាំងណាហើយរបស់អស់ទាំងនេះគឺគេតែងតែដាក់តាមខ្លួននៅប្រទេសរីកចម្រើននៅប្រទេសលោកខាងលិចណាពិសេសប្រទេសអង់គ្លេសអាមេរិកកាណាដាស៊ុយអែតអីនេះណាប្រាំងអីគេចូលចិត្តណាវប្បធម៌នេះហើយតាំងពីដូនតាមកគឺវាមានកំណើតដូចជាត្បូងប្រភេទអាហ្គាត់នេះណាបងអាកាដេមីគូវាគេពេញនិយមតាំងពី2500ឆ្នាំជាងនៅទន្លេអាវ៉ាឌីនៅប្រទេសអេស៊ីបដែលគេចូលចិត្តជាគ្រឿងអលង្ការពេញនិយមហើយគេអត់ឆ្នៃទេប៉ុន្តែថ្ងៃនេះខ្ញុំយកអានេះអាអុកនេះវាយកត្បូងទៅឆ្នៃណាកូនសើមឲ្យនេះគឺជាត្បូងមួយប្រភេទដែរណាខ្ញុំចង់យកធ្វើជាពាក់ព្រោះអាហ្នឹងវាស្អាតអាឡូអាហ្នឹងពណ៌ដូចអាឡូអាហ្នឹងគឺគុណប្រយោជន៍វាល្អទៅជាងត្បូងគុជទឹកឃ្មុំទៀតណាណាហើយមនុស្សឥឡូវនេះសម្បោពីបុរាណមកខ្ញុំប្រាប់របស់អញ្ចេះងាយហូរទេណាចាស់ពីបុរាណយើងអត់ងាយហូរទេបានមកក្របយើងមកណាញាញខ្ញុំប្រាប់ទៅពាក់កកូនតចៅហើយយើងទៅជីកពីភ្នោមកណាទៅជីកនេះរបស់ទៅជីកនេះណាបើទៅជីកនេះជីកនៅទៅតកែវទៅអីអញ្ចឹងបានមកក្របរបស់នេះពីរដងក្របនេះគឺពីរដងមុខត្បូងណាខុសគ្នាណាខ្ញុំពាក់ចប់ជំនិចហើយដូចបងប្អូនបានដឹងហើយណាប្រភេទដូចអាចេះអីគឺវាសឹកតែកោតចេញពីផូស៊ីលអានេះគឺសឹកប្រសាទណាគេហៅថាពពួកគុជពួកខ្ចងពួកក្រុមសមុទ្រដែលធំធំដែលបានកប់តាំងរាប់លានឆ្នាំមកហើយណារាប់លានឆ្នាំមកហើយមួយខ្សែប្រហែលលោកគ្រូមួយខ្សែប្រហែលទេអានេះផងលោកគ្រូពាក់ទេលោកគ្រូសំនាំទៅបានមួយខ្សែហ្នឹងយល់ទេគេអត់តន់ទេមានសិស្សគាត់មានកម្រងណាមានសិស្សម្នាក់គាត់នឹងកំពុងតែមកសិក្សាឲ្យទៅពេលតាណេគឺគាត់មកសិក្សាអំពីស្វែងយល់ពីប្រភេទ
នេះត្បូងប្រភេទនេះគុជប្រភេទនេះនាងពួនអាអ្វីទៅគេហៅថានាងពួនអាអ្វីទៅគេហៅថាគុជអាអ្វីទៅគេហៅថាត្បូងអាអ្វីទៅគេហៅថាប្រភេទ glass ពួកអាកែវកញ្ចក់នោះណាយ៉ាងហើយគឺវាចែកចេញអានេះគឺសាច់នេះខ្ញុំប្រាប់ទៅបើសិនជាយើងយកវាទៅឡាំបៀលៀបយកបៀសវកនេះចេញណាហើយវាចេញមកយើងធ្វើបតោងស្អាតណាណាស្អាតណាហើយវាជួយសុខភាពខ្ញុំប្រាប់ទៅណាពួកអាគេធ្វើខ្សែដៃសុខភាពគេធ្វើប៉ិនគេយកទីទីហ្នឹងគេយកអាពួកសារធាតុអស់នេះណាទីទីហ្នឹងអញ្ចឹងចេះអីហ្នឹងយកទៅចូលនីលកាហើយគេលក់$500,000ហើយគេប្រាប់ថាអាហ្នឹងធ្វើពីធម្មជាតិមានជាតិកប៉ោអមមានជាតិអាក្រានីតមានជាតិស្អីស្អីអាម៉ាធីសស្អីស្អីហ្នឹងណាហើយបើចិនជាត្បូងអាម៉ាធីសអាម៉ាធីសមិញខ្ញុំអត់បានយកមកហើយប៉ិនណាស្រួចឡើងពីលើដូចដងនេះនឹងទុកនៅកន្លែងទុកដេកខ្ញុំមិញខ្ញុំយកពីអាសនៈមកដាក់ទុកដេកវិញពួកអាម៉ាធីសហ្នឹងកំឡុងវាខ្លាំងនៅពេលណាដែលបងប្អូនដេកលក់បក់មិនលហើយស្អីហ្នឹងគេយកអាហ្នឹងត្រាំទឹកហើយយកមកមុជទឹកពាក់ទៅដូចអានេះអីអ្នកដេកយកសពណាអ្នកដេកយកសពច្រើនលវើលវាយចេះតែដេកលក់ដេកអីហ្នឹងដោយសារតែសង្គមបច្ចុប្បន្ននេះគឺពោពេញទៅដោយវិជ្ជាសាស្ត្រឧទាហរណ៍ថារាល់ថ្ងៃហ្នឹងមិនឯងយើងរស់នៅក្នុងឡអគិសនីនេះណារាល់ថ្ងៃមនុស្សយើងណាព្រោះហេតុអីជុំវិញផែនដីផ្កាយអាឡប់ហោះរហូតយល់ទេបើចេញធម្មពលមកផែនដីឆ្លងកាត់ចរន្តចិត្តផងយើងណាហើយការធ្វើសមាធិតែងតែលវើលវាយតែងលវើលវាយហើយវាកើតទៅជា depression ណា depression ហើយមានសភៅទៀតអីសភៅនេះគេសិតទៅនិយាយសិតទៅមានឯកសារណាគេនិយាយណានេះនេះគេនិយាយអំពីសភៅហើយមានបកប្រែជាភាសាខ្មែរទៅទាំងអស់ណាសភៅបរទេសខ្ញុំមានទៀតសភៅទាំងអស់បាទអូនវាអត់ចេះអត់ចេះអង់គ្លេសយល់ទេអត់ចេះអង់គ្លេសយ៉ាងហើយមានតែសភៅហ្នឹងនេះគេនិយាយពីគុណវិបត្តិដូចអូនឯងបើកអូនមើលនេះអូនអូនអញពាក់អល់បងហើយអានេះក៏ល្អដែរចាស់ពីបុរាណណាហើយសិតតែពីធម្មជាតិអានេះអង្កាត់ដែរណាអានេះ adventure អញចេះជៀនសម្រាប់ពួកអ្នកលបែងហ្នឹងគេហៅថាដូចយើងស្ដេចលបែងយកចិត្តពាក់អាហ្នឹងណាហេជិតដល់ហើយមួយទៀតនេះទៀតអេមកដល់ហឹងអានេះពួកអង្កាត់ណែដែរពួកបងខ្លោខោហ្នឹងហើយពួកអ្នកលក់ត្បូងរាល់ថ្ងៃគេស្គាល់ត្បូងមួយគឺទឹកល្អច្នៃធ្វើគ្រឿងអលង្ការណាលោកគ្រូម៉ាក់ខ្ញុំមាននាងពួនពោះវែងតែពេលយកមកទុកក្នុងកឡោបែរជារលាយទៅជាផេះវិញមកពីខ្ចីណានេះអានេះគឺជាត្បូងនេះដែលខ្ញុំធ្វើខ្សែដៃពាក់អស់ដងនេះណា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 យកមកអញណានេះធំហ្មងនេះនេះដែលខ្ញុំយកមកធ្វើខ្សែដៃពាក់នេះណាអរងនេះណាបងនឹងឯងនេះណាណាត្បូងហ្នឹងគឺគេពាក់សម្រាប់គេហៅគេសរសេរនៅក្នុងនេះមើលឲ្យហើយគេនិយាយថាត្បូងហ្នឹងគឺគេប្រើជាពិសេសណាឲ្យជីវិតយើងស្រស់ស្រាយមានកម្លាំងកំហែងគេប្រើជាពិសេសសម្រាប់អ្នកជំងឺដោយយកត្បូងនេះទៅដាក់លើក្បាលរំលែកដើម្បីឲ្យគេទទួលយកនៅធម្មពលល្អៗពីនេះឲ្យបានឆាប់មានកម្លាំងឡើងវិញត្បូងនេះមកក៏ស្របប្រកបសម្រាប់កីឡាករទាំងឡាយណាដែលចង់ប្រមូលកម្លាំងនិងកម្ដៅសាច់ដុំនេះជាត្បូងដែលជួយសម្រួលភាពអារម្មណ៍តានតឹងសម្ពាធការងារនិងការទទួលខុសត្រូវធំធំក៏ហៅអា depression នោះណាដែលយើងពងអត់ល្បីពេញស្រុកខ្មែរហ្នឹងធ្វើឲ្យអ្នកប្រើប្រាស់មានអារម្មណ៍ធូរស្បើយនិងគិតផ្លូវវិជ្ជមានអត់មានចងកទេយល់ទេបើកូនណាស្មុគស្មាញច្រើនបងប្អូនណាដែលកោតជំងឺខឹងច្រើនលប់ជិលមួម៉ៅពិសេសក្មេងៗអាពុកម្ដាយគួរតែ
ទៅរកអាបបងប្រភេទនេះមកឲ្យគ្នាពាក់ធ្វើជាបតោងធ្វើអីណាមានល្អណាកុំទៅគេគ្រាន់តែចិនខ្សែឡប់តលិនហ៊ាននៅតាណាតណីណាមកប្រាប់ថាពាក់អារូបស្វារូបអីយ៉េចេះចេះចេះខ្លាយជាសថីណែអានេះបានវាមានធម្មពលពីធម្មជាតិពិតប្រាកដណាណាអានេះគេអាចរំដោះខ្លួនចេញពីសម្ពាធទាំងឡាយទាំងពួងទៀតណាណាសិតអាក្បូងអបអើយណាណាគុជនេកាគុជអានេះអញមានមកដុំធម្មនៅលើផ្ទះសិតអញមានទាំងអស់ចឹងអស់ហើយសភៅហ្នឹងពេញអីហ្នឹងមិនមែនអានេះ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 ឯងនេះនេះនេះឯងមកដាក់មកលើហ្នឹងឯងមកដាក់លើហ្នឹងមកអើហ្នឹងអើយនេះ2-3 គ្រាប់នេះឲ្យវាធ្វើនេះបងហ្នឹងយល់ទេនេះសាច់នេះពីលពីលអាហ្នឹងមែនបណ្ដៃសាច់វាអាឡូងណានឹងមានច្រើនពោររៀនណាជីរ៉ែដែលអាប់ពលឺចេញជីពោល្អល្អជារឿងនេះពលឺធ្លើថ្លារ៉ែនេះផុយមិនសូវរឹងមាំទេណាគេមានជំនឿថាថ្មនេះមានធម្មពលអាចជួយបន្ធូរអារម្មណ៍អូធូរអារម្មណ៍តាក់ទងនឹងកលៀនបើន័យថាពាក់អានេះទៅឡើងតុងឈុងណាយល់ទេអើសន្លាក់ឈឺខ្នងពង្រឹងសុខភាពមាត់មិញរោគទល់លាមកជួយពង្រឹងស្អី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 ម៉ាស្សាខ្លួនណាអញ្ចឹងហើយគេចូលចិត្តអានេះធ្វើជៀនឬក៏គេធ្វើអង្កាំពាក់ហើយតែពាក់អានេះឲ្យឡើងទៅទៅទៅដូចអីដូចអឺដូចស្នែងអីគេស្នែងក៏ដាន់ញ៉ៃអញ្ចឹងយល់ទេនេះឃើញជីវិតរស់នៅនឹងធម្មជាតិបាទនេះអាកាសនេះអាកាសនេះខ្ញុំឲ្យធ្វើសាណាខ្ញុំធ្វើសាហើយអានេះគឺជាប្រភេទដែលគេហៅថាខូប្រាណាខូប្រាណាខូប្រាហ្នឹងណាខ្ញុំនិយាយទៅខ្ញុំនិយាយសិតមានឯកសារទាំងអស់ទៅចឹងខ្ញុំនិយាយសិតមានឯកសារខ្ញុំទាំងអស់ណាណែអាស៊ីសាញូខ្ញុំនិយាយមែនទេខ្ញុំសិតមានឯកសារមកខ្ញុំណាណាយានេះទៅចេញស្អីណាចេញមកអុយចេញអីណាឈីពីងណានេះនេះមូសិកាភៀលណានេះគឺជាប្រភេទពស់ natural ណានេះខ្ញុំបើអានេះគុជពស់ណាគឺប្រភេទនៅក្នុងទាំងអស់អានេះ snake ដែរនេះ snake ដែរ cobra បើអាទូចនេះវា cobra ហើយតើត្រូវទឹកតិចតិចមកទៅហឹងហ្មងនេះគឺជាប្រភេទ cobra ណានេះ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 អូអេមើលច្បាស់បាទមួយណាມັນដូចមែនតែនហ្មងនេះយល់ទេនេះគឺជាប្រភេទ cobra ហើយទៅ search មើលតម្លៃទៅណាថ្លៃដូចកបអញ្ចឹងនៅស្រុកគេណាហើយខ្មែរឯងនិយាយតត់ចោលពេញផ្ទះណាអត់ដឹងថាមានតម្លៃទេអានេះ snake cobra ដែរណានេះហេចិត្តតែ cobra ទាំងអស់ហើយតម្លៃវិញមិនបាច់និយាយទេមួយក្របណា200ដុល្លារអូ200 114ផោនឹងទូចមិនប៉ិនកូនដៃហានេះធំប៉ុន្មានណាស្រុកខ្មែរខ្ញុំប្រាប់ទៅដឹកលក់ទៅ50រៀលនឹងគួយសោចប៉ុន្តែតាមពិតបើយកទៅស្រុកគេរាប់រយផោនឹងវាគិតមើលប៉ុន្មានមួយផោចឹង3រៀលឲ្យចុះមិញ100 120ផោប៉ុន្មាន300ដុល្លារជាងមកក្របនោះហ៎ឲ្យវាដឹងតម្លៃផងហើយគេខ្ញុំប្រាប់ទៅអានេះគេយកទៅឡាំប៊ីគេអូគេមិនបាច់ឡាំប៊ីទេគេឡាំប៊ីទេគេខាត់យកហ្មងណាគេខាត់អាកតិចដីនោះអាចិតកបោទេណាអានឹងផុយទេណាអានឹងផុយទេបងប្អូនណាអានឹងវាផុយទេហើយគេយកទៅពាក់ទៅគេមិនបាច់ទៅឆ្លាក់អីទេនឹងហើយគេហៅថានាងពួនណានាងពួនថាអានៅគុំអាស័យវាដោះនៅអាស័យនឹងក៏មានប្រភេទអាស័យណានៅពេលណាវាកោកយូរវាសាក់អីទៅនៅទៅអានោះវាធ្លាក់ទៅនឹងដីនឹងកប់យូរទៅវាមានចេញរូបរាងមកជាអាស័យ
ប៉ុន្តែភាគច្រើននាងពួនគឺកើតចេញពីពួកសត្វល្មូនដូចជាប្រភេទដូចជានាគដូចជាពស់ណាឬក៏សត្វអឺដើរឬក៏សត្វដូចជាផ្សេងផ្សេងដែលឆ្អឹងធំធំដូចជាដំរីដូចជាសេះដូចជាគោសំបីតំនឹះណាមនុស្សក៏មានដែរណាមនុស្សក៏មានដែរហើយពួកប្រភេទអស់នេះតែងតែមានស្រោមការពារស្រោមវានេះស្រោមខាងវាក្នុងនេះក្រៅនេះហើយខាងក្នុងវាតែងតែមានប្រភេទវាដោះវាមានដួងកែវវានៅកណ្ដាលនេះហើយវាដោះនឹងគេហៅថាអាកាសពួកអាកាសនេះវាគេតែថាអាកាសអាកាសនេះគឺកើតចេញពីសត្វយល់ទេកើតចេញពីដួងកែវនេះមើលនេះណាបើសិនជាយើងខ្វះយកតែកណ្ដាលនេះសាច់វារឹងណាស់វាមានតម្លៃកាន់តែថ្លៃយល់ទេដោយបងប្អូនមើលទៅអាផ្សេងផ្សេងទាំងអស់ណាច្រើនណាស់ណាច្រើនណាស់ណាមែនលេងគឺប្រមូលខ្ញុំឲ្យប្រមូលមកគ្រប់ប្រភេទដើម្បីរៀនណាដើម្បីរៀនពីអត្តប្រយោជន៍ហើយបងប្អូនមើលឃើញរបស់អញ្ចឹងហើយណាសូមមើលក្រោយសភៅបន្តិចបងអូសភៅណាសភៅអូសភៅហ៎ចាំមួយចាំថតប្រហោះសភៅអរគុណលោកគ្រូបានចំណាយពេលវេលាងោកណាមើលមិនស្គាល់អើបែងព្រោះអត់ស្គាល់ណាសូរតនាព្រោះឯងអត់ស្គាល់បានលោកគ្រូចំណាយពេលវេលាបង្ហាញព្រោះអស់ឯងដើរតតដុំថ្មណាដោយអាចេងណាដើរតតទៅដូចជ្រុះលុយ100ដូចតតលុយ100ឡាវត្តចោលអានេះឯណាឯងណា500ឡាអត់មើលលុយឯងទេយល់ទេតែតតចោលហ្នឹងចប់ហើយប៉ុន្តែពេលឆ្លាក់ចេញមកនេះសាច់នេះអូននេះមើលហើយកុំលេងណាវាចឹងមិនហាហ្នឹងដើរទីកាដើរតតលុយលោកពុកសុំអង្កាំមួយមកឯងទៅសុំអង្កាំមួយមកណាយកទៅអីមួយហ៎ណាមើលមិនស្គាល់អរគុណអាណាលោកគ្រូមានយន់រោគស៊ីបានទេមានផឹកវីតាមីនទៅស៊ីបានហើយឯងស៊ីមិនបានឯងទៅជួសរោមវីតាមីននេះទៅណាវាស៊ីបានហើយលោកគ្រូម៉ាក់ខ្ញុំមាននាងពួនពោះវេតែពេលយកមកទុកក្នុងក្រឡបែជារលាយណាវាលាយយ៉ាងហើយដោយសារតែវាខ្ចីយល់ទេខ្ញុំប្រាប់ទៅណានាងពួនឯទៅពីកើតដូចជានាងពួននៅក្នុងភ្លុកដំរីគិះនៅក្នុងក្បាលដំរីឬក៏នាងពួននៅក្នុងឈើក្នុងអីខ្ញុំប្រាប់តែយើងងាប់ទៅវាងាប់ទៅជំហួយហើយព្រោះវាគេពីកើតហ្នឹងតែម៉េចដំរីហ្នឹងអាយុ70ឆ្នាំងាប់ទៅមាននាងពួននៅក្នុងតែម៉េចឬគេអញ្ចឹងវាឆាប់ងាប់ដល់វាលាក់បន្តែអស់នេះគឺដំរីវាស្លាប់សត្វពស់វាបើអានេះវានិយាយរឿងពស់វិញប្រហែលជាប្រពន្ធដើមត្នោតឯណោះណាឬក៏ប្រពន្ធកពួនប៉ិនខ្លួនមនុស្សអីណោះវាងាប់ទៅមកវាកើតទៅជាអញ្ចឹងដល់អានេះមិនដឹងអានេះសត្វនេះខ្ញុំធ្លាប់ឃើញគេហៅខ្ញុំមិនតន់ទៅមើលតមើងកុំព្យូទ័រមើងកុំព្យូទ័រណាហើយអាសានបង្ហាញឲ្យដឹងឲ្យបងប្អូនបានដឹងឯងដល់មកក្របនេះខ្ញុំហ៊ានផ្ណល់នេះបើអ្នកឯងណាមួយមិនជឿទេវាយយកអញ្ញូដាក់ខាងក្នុងមានបដូលខាងក្នុងភ្លឺដូចជាណាភ្លឺដូចត្បូងដូចពេជ្រហ្នឹងហើយអានឹងហើយគេហៅថានាងពួនមើលសាច់វានេះដូចឆ្អឹងចឹងណាប៉ុន្តែខ្ញុំបីតែឆ្អឹងពពុទ្ធខ្ញុំប្រាប់ថាឆ្អឹងព្រះពុទ្ធណាធាតុរបស់ពពុទ្ធឆ្អឹងប៉ុណ្្នឹងដល់ពេលឃើញគេប្រេះបែកគេមកស្រាប់តែដោះយូរទៅដោះថែមអាហ្នឹងដូចឆ្អឹងពពុទ្ធដោះចេញអាសសទៀតនេះចេញទៀតគ្រីស្តាល់នេះធាតុរបស់ពពុទ្ធនេះគឺសុទ្ធតែសរីរៈធាតុប៉ុណ្ណេះមិនមែនសរីរៈធាតុរបស់មនុស្សមិនមែនសរីរៈធាតុរបស់ព្រះស្ត្រីសរីរៈធាតុរបស់គេហៅយើងអាចនិយាយសរីរៈធាតុរបស់សត្វណាដែលយើងតែងតែហៅថាគឺជានាងពួនណាគឺជានាងពួនដោយអាចេះសរីរៈធាតុរបស់ពស់ណាពស់របស់ពស់នេះពស់ហ่าប្រហែលនេះពស់ឯងត្រូវចំណាំណាពស់អាស័យឯងឲ្យមើលមិញពស់សត្វល្មូនគឺវាចេញមកអញ្ចឹងហ្មង
ដល់ពពួកអាសត្វសិទ្ធប្រសាទដូចជាអាសត្វអត់ឈាមផ្សេងផ្សេងដូចជាក្រុមដូចជាស្អីវាចេញមកយ៉ាងវាចេញមកសាច់យ៉ាងណាប៉ុន្តែឯងមើលនេះដល់ពេលអានេះដូចវាមានតម្លៃមានតម្លៃអាត្រង់នេះខ្លាំងកាត់កាត់បើថាយកអានេះចេញមកឡាំឌីអានេះពាក់ហ៊ុនឯងក៏បានសាច់ល្អណាស់អានេះអាចេះចេះវាចេញពីសិទ្ធប្រសាទចេញពីត្រីបលែនចេញពីត្រីឆ្លាមចេញអីមកអានេះអីឯឃើញនៅខាងក្នុងណាខាងក្នុងវាមានអាអាអីនេះខាងក្នុងណាប៉ុន្តែអានេះក៏តែយកមកឲ្យមើលជាគំរូទេណាបើសិនជាផងគេអអានេះអត់អត់អត់អានេះសាច់វាខាងក្នុងដូចចេញមកគ្រីស្តាល់ហ្នឹងហើយអត់អាចយកទៅឆ្នៃធ្វើត្បូងយកអីបានទេរបស់នេះมันអាចយកទៅឆ្នៃអីក្រៅពីរក្សាធម្មជាតិណារក្សាអានេះអានេះឡាំបៀផងអូមែនឡាំបៀទេខាត់វាស្អាតទៅយល់ទេហើយស្រោបបតោងឲ្យពួកអ្នកពាក់គេពាក់ព្រោះឥឡូវហ្នឹងកំពុងតែវិសុសកម្មហ្នឹងវាធ្វើទុកកាន់តែខ្លាំងនៅតែប្រទេសយើងកាន់តែរីកចម្រើនណាមនុស្សគ្រប់គ្រងផ្លូវចិត្តអត់បានមិនមែនដោយសារតែមនុស្សទេគឺដោយសារបច្ចេកវិទ្យាកាន់តែទំនើបហើយនឹងការប្រកួតប្រជែងផ្លូវចិត្តកាន់តែខ្ពស់ណានៅការប្រកួតប្រជែងផ្លូវចិត្តកាន់តែខ្ពស់ណាវាធ្វើឲ្យសម្ពាធផ្លូវចិត្តហ្នឹងវាកាន់តែផឹកតែមិនន័យថាសម្ពាធផ្លូវចិត្តហ្នឹងវាកាន់តែរងណាហើយវាកើតជា depressionដូចជាប្រទេសគេកាន់ជឿនលឿនគេតែងនិយាយថាដូចខ្ញុំនិយាយថាជាដូចជានៅប្រទេសជប៉ុនដូចជានៅសាំងសិង្ហបុរីនៅកូរ៉េខាងជើងអូកូរ៉េខាងត្បូងគេនិយាយថាកូរ៉េខាងជើងហើយកូរ៉េខាងត្បូងកូរ៉េខាងត្បូងសម្រាប់ខ្លួនច្រើនជាងកូរ៉េខាងជើងដោយសារស្អីហេតុអីដោយសារកូរ៉េខាងជើងសម្រាប់ខ្លួនច្រើនជាងប្រទេសវាកាន់តែទំនើបប្រទេសវាកាន់តែស៊ីវិល័យជឿនលឿនណាវាទៅជាសម្រាប់ខ្លួនកាន់តែច្រើនដោយសារអីគឺដោយសារតែអាចារ្យវិជានឹងវាទំនើបវាធ្វើឲ្យមនុស្សយើងនឹងវាមានការប្រកួតប្រជែងកាន់តែខ្លាំងមានការអន់ចិត្តកាន់តែខ្លាំងមានការធុញទ្រាន់កាន់តែខ្លាំងចង់តែបញ្ចប់ជីវិតហើយយើងតែងនិយាយទៅលើផ្លូវជំនឿថាវាគឺជាឥទ្ធិពលនៃពពួកអមនុស្សវាគឺជាឥទ្ធិពលនៃមន្តខ្មៅហើយបើអ្នកវិទ្យាសាស្ត្រអ្នកដែលមានជំនឿថាដាក់របស់នេះជាប់ខ្លួននឹងអាចការពារនៅអំពើខ្មៅវាមិនឲ្យយើងឈឺក្បាលវាមិនឲ្យយើងកើតទុក្ខវាធ្វើឲ្យយើងសប្បាយចិត្តធ្វើឲ្យយើងមានលាភសំណាងប៉ុន្តែបើគេប្រើដូចជាមួយនឹងគេហៅថាខ្ញុំតែងតែថាអង្គរឹងកុសឈ្មោះអាចកុសក៏អាមនេះវិលាដាច់ហើយខ្ញុំតែងតែនិយាយថាបើសិនជាត្បូងនេះណាធម្មពលនៃត្បូងនេះបូកជាមួយគេថាក្បួនវិទ្យាសាស្ត្របូកជាមួយនឹងអបិយជំនឿណាគឺវាមហិមាណាហើយខ្ញុំប្រាប់ទៅគ្រូមន្តអាគមនៅអឺរ៉ុបណាគ្រូមន្តអាគមនៅអឺរ៉ុបគេគូយន់មកគេគូយន់គេបែងកាឡាស្អីស្អីយ៉ាងមកគេថានេះគឺជានាងពួនរបស់ពស់វែងនេះគឺជានាងពួនរបស់សត្វដំរីឬក៏នេះជានាងពួនស្អីយ៉ាងណាគេយកវាមករៀបហើយគេរៀនវិជាសិលគេរៀនវិជាសិលគឺគេស្រោបយកធម្មពលពីត្បូងហ្នឹងយកមកប្រើកម្លាំងរបស់គេនឹងមានជីវិតណាយូគេមិនងាយស្លាប់ណាគេចាស់អាយុវែងសុខភាពគេនៅល្អសម្រស់គេនៅបានស្មារតីគេនៅភ្លឺថ្លាអញ្ចឹងបានពួកអឺរ៉ុបចង្ការវាពាក់ជៀនមកគ្រប់ណាប៉ុន្តែជៀនមកគ្រប់យើងមើលទៅចាអានោះមិនមានប៉ុណ្្នឹងដែរមហាអភ័យពាក់ត្បូងនេះមកគ្រប់ណាអត់អូននេះខ្ញុំអានឲ្យមើលណាមានតប្រយោជន៍មិនណាអានេះគេហៅថាពួកលេបយណាពាក់ទៅកលៀនពេលឡើងទៅណាអានោះណាបងនឹងហ្នឹងណាអានឹងវាមិនខុសពីក្រានញ៉ែងទេណា
អាហ្នឹងណាណៃដាំញ៉ៃទេអូយតែនេះសម្រាប់នេះគឺជាធម្មពលតំណាងឲ្យធម្មពលហើយពេលយកមកដាក់ភ្លើងនោះភ្លឺណាស់ណាដូចត្រាក្រមអញ្ចឹងដូចនៀកអញ្ចឹងអាថប់អត់រហំភ្លឺអាហ្នឹងណាហើយអញ្ចឹងហើយបងប្អូនត្រូវយល់ណាអត្ថប្រយោជន៍នេះត្បូងហើយមានអាប្រភេទមួយម្យ៉ាងទៀតនេះបើសិនជាវាចេញជាគ្រីស្តាល់ហ្នឹងគេយកទៅត្រាំទឹកគេយកទៅត្រាំទឹកហើយយកទៅត្រាំក្នុងទឹកបើសិនអ្នកខ្ញុំប្រាប់អ្នកទៅអំពើគេដូចថាកំពុងដល់ express អារម្មណ៍ស្រួលហើយយកនេះទាំងអស់ទៅត្រាំទឹកត្រជាក់ហើយយកមកផឹកហើយយកមកស្រោចក្បាលឬខ្លួនខ្ញាក់ហ្មងធម្មពលវាចេញទៅណាមិនធម្មតាហើយមិនបាច់ទៅសូត្រកលៃទេយល់ទេហើយពាក្យរបស់អស់ទៅនេះបើថាយើងមានជំនឿទៅយើងប្រសិទ្ធីទៀតមានគេមនៅហ្មងណាមានគេមនៅដូចចេះអីណាបងឯងមើលនេះនាងពួនចောင်းរបស់នេះអាហ្នឹងឯងគេហៅនាងពួនណាអាហ្នឹងគេហៅថានាងពួននោះគេហៅថានាងពួនគឺវាពួនម៉ែនឹងបើយើងនិយាយពាក្យសាមញ្ញគេហៅថាគុជត្បូងនាងពួននឹងប្រភេទខ្លះជាគុជត្បូងប៉ុន្តែវាគេហៅថាវាគុជនេះមិនតែងទៅនៅក្នុងគេហើយណាដូចគុជគេថាហ្នឹងឯងគុជខ្យងគុជអីណាតែគុជវាមានតែក្របគុជវាហ្នឹងគឺវាក្របវាអញ្ចឹងឯងណាគុជឈើគេថាឈើមានគុជអីតម្រៃមានគុជអីចឹងដល់ដៅអូលៀសមានគុជអីវានៅក្នុងក្នុងហើយអាពពោះអស់នោះវាកើតដោយសារឧបដឹកធម្មពលវាណាអានេះអញស្ដាយអើយកុំឲ្យអញស្រោបពាក់មកមួយបើនៅពូសអត់ចឹកមកស្អាតតែស្អាតប៉ះនៅណានេះស្អាត